Ok, xong cơ rụp chỉ rệp xu bong bồn prey mình riêng nơi sang khế bát ngày này vơ mà chụp sai chết mấy hay khi nâng dọc bịa bị xe tại một đó cứ cả pra bịa stop nè stop này miền pi rồi bịa không bị sang khế đã bong bồn trâu riêng thì mỗi cứ stop plus gerund hay tí pi cứ stop plus to cứ cả pra cứ lệ cái nạn sử dụng này có vận tải rồi bịa không cả pra cứ khóc này từng ok chẳng đang ta khóc này giống mấy khác bong bồn mà riêng tại một đó đôi ta tay bạn Ok, chúng ta chắp đàm này cứ nhóm bền bong bồn âm pi rụp biếpក្នុងការសរសេរការបកឆែតជាភាសាអង់គ្លេសគឺរបៀបក្នុងការសរសេរវាមានពីរបែបទី1គឺសរសេរតាមបែប British English ហើយនិង American English style នេះគឺឲ្យឈ្មោះថា style បែប American English អញ្ចឹង American English គឺបងប្អូនសរសេរ Sunday ហើយខែនៅពីមុខហើយបន្ទាប់មកថ្ងៃទីនៅបន្ទាប់ពីខែហើយឆ្នាំមកគឺបងប្អូនត្រូវសេខម៉ាមួយទៀតបងប្អូនសរសេរអំពីរបៀបក្នុងការសរសេរបែប British English គឺបងប្អូនដាក់ Sunday មកហើយអាខែនេះថ្ងៃទីនេះនៅពីមុខខែវិញហើយអត់ប្រើខម៉ាណាបងប្អូនអូខេឥឡូវយើងចូលមកចំណុចចាប់ដើមនៃមេរៀនគឺការប្រើប្រាស់ពាក្យ stop ណា stop ចំណុចទី1គឺ stop plus gerund ឬក៏ stop plus verb ing កាលណាបងប្អូនត្រូវចាំថា stop plus gerund ឬក៏ stop plus verb ing មានន័យថាបោះបង់ចោលឬក៏យើងឈប់អ្វីមួយយើងឈប់ដោយអត់ធ្វើសកម្មភាពនឹងទៀតណាអានឹងគឺប្រើពាក្យ stop plus gerund ឬក៏ stop plus verb ing អញ្ចឹងអត្ថន័យរបស់ stop plus gerund ស្មើនឹងពាក្យ give up ហ្នឹងគឺមានន័យថាឈប់ឬក៏បោះបង់អូខេចូលមកឧទាហរណ៍ឲ្យកាន់តែច្បាស់អំពីការប្រើប្រាស់ stop plus gerund ណាឧទាហរណ៍ he stopped smoking ចឹងបងប្អូនកលេចមើលគឺគោលដៅរបស់យើងគឺ stop ហើយ plus verb ing បន្ទាប់ពី verb ដែលប្រើបន្ទាប់អំពី stop ហ្នឹងគឺ verb ing នេះអញ្ចឹងគោលការណ៍ខាងដើមទម្រង់របស់វាខាងដើមគឺកាលណាប្រើ stop plus verb ing យើងប្រែថាឈប់ណាហើយហេតុអីក្នុងទីនេះខ្ញុំ double p ហើយ ed ដោយសារតែសកម្មភាពរបស់វាជាអតីតកាលអញ្ចឹងបងប្អូនកំណត់ចំណាំថាធ្វើយ៉ាងម៉េចដើម្បីយើង double consonant ទៅបានបងប្អូនត្រូវរៀនចំណាំថាឲ្យតែព្យញ្ជនៈ plus ស្រៈ plus ព្យញ្ជនៈគឺបងប្អូនត្រូវចាំថាព្យញ្ជនៈ plus ស្រៈ plus ព្យញ្ជនៈអញ្ចឹងអាព្យញ្ជនៈខាងក្រោយវាគឺត្រូវ double consonant ហើយ ed ដូចក្នុងទីនេះអញ្ចឹង top ហ្នឹងគឺមានន័យថាព្យញ្ជនៈ plus ស្រៈ plus ព្យញ្ជនៈអញ្ចឹងកាលណាគោលការណ៍របស់វាត្រូវ3ចំណុចនេះបងប្អូនត្រូវ double consonant នៅពីខាងចុងអូខេឥឡូវយើងត្រឡប់មក he stopped smoking អញ្ចឹងបងប្អូនឃើញទម្រង់របស់វាថាកាលណាគេប្រើពាក្យ stop plus verb ing គឺយើងប្រែថាម៉េចគឺប្រែថាឈប់ឬក៏បោះបង់អញ្ចឹងយើងប្រែថាគាត់ឈប់ជក់បារីអញ្ចឹង he stopped smoking គាត់បានឈប់ជក់បារីហើយអញ្ចឹងពាក្យថាបានឈប់ជក់បារីមិនមែនមានន័យថាគាត់ជក់ទៀតទេគឺគាត់បោះបង់ឈប់ជក់បារីនឹងជារៀងរហូតមកអញ្ចឹងគឺសកម្មភាពរបស់វានេះដែលប្រើពាក្យ stop plus verb ing នេះគឺជាប្រភេទនៃ stop plus gerund គឺយើងប្រែថាឈប់មួយទៀត he has stopped using drugsឃើញទម្រង់របស់វាបងប្អូនគឺ stop ហើយ plus verb ing ឃើញទេឃើញទម្រង់របស់វាគេ stop plus verb ing អញ្ចឹងកាលណា stop plus verb ing គោលការណ៍ខាងដើមមានន័យថាឈប់ឬក៏បោះបង់ចោលអញ្ចឹងគាត់បានឈប់ប្រើប្រាស់ឃើញ using ប្រើប្រាស់គ្រឿងញៀនទៀតហើយ drugs គ្រឿងញៀនគាត់បានឈប់ប្រើប្រាស់គ្រឿងញៀនទៀតហើយគឺគាត់ឈប់ជារៀងរហូតគាត់បោះបង់ការប្រើប្រាស់គ្រឿងញៀនជារៀងរហូតហ្នឹងគឺប្រើ stop plus verb ing អញ្ចឹងសកម្មភាពរបស់វាគឺគេប្រើក្នុងប្រយោគ present perfect ដោយសារសកម្មភាពបានបោះបង់តាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននិងអនាគតអញ្ចឹងគោលដៅដែលខ្ញុំផ្ដោតសំខាន់ក្នុងទីនេះគឺបងប្អូនត្រូវចាំថាកាលណាប្រើ stop plus verb ing មានន័យថាសកម្មភាពរបស់វាត្រូវបានបាញ់ឈប់ណាបងប្អូនអញ្ចឹងគឺ stop plus verb ing គឺមានន័យសកម្មភាពរបស់វាលែងដំណើរការតទៅទៀតហើយនេះទី1ណាអូខេបងប្អូនមកមើលចំណុចទី2គឺ stop ដូចគ្នាដែរ stop plus to-finitive យើងប្រែថាឈប់ដែរក៏ប៉ុន្តែយើងឈប់មកផ្លែតដើម្បីធ្វើអីមួយបងប្អូនទៅចាំណាទី1 stop plus gerund ឬក៏ verb ing
ឈប់គឺឈប់ធ្វើសកម្មភាពលែងសកម្មភាពនឹងលែងដំណើរការតទៅទៀតនឹង stop plus gerund ឬក៏ verb ing ដល់ទៅពេល stop plus to infinitive នេះមានន័យថាយើងឈប់ដើម្បីធ្វើអីមួយឧទាហរណ៍ថាបងប្អូនជិះម៉ូតូជិះទៅឈប់ចុះបន្ទោបងអាហ្នឹងគឺជា stop plus to ឯណាអូខេឧទាហរណ៍ណាឧទាហរណ៍ថា he stopped to smoke អានេះ he stopped smoking អានេះ he stopped to smoke តើសកម្មភាពរបស់វាយ៉ាងម៉េចបងប្អូនអាសកម្មភាពទី1នេះ stop smoking មានន័យថាគាត់បោះបង់ឈប់ជក់បារីដល់ពេល he stopped to smoke នេះមានន័យថាគាត់ឈប់ដើម្បីជក់បារីឧទាហរណ៍គាត់បើកម៉ូតូបើកស្រាប់តែគាត់ឃ្លានបារីគាត់ឈប់ម៉ូតូទៅជក់បារីគេអាហ្នឹងគេប្រើ stop to smoke ឯង he stopped to smoke មានន័យថាសកម្មភាពរបស់វាឈប់ដើម្បីធ្វើអ្វីមួយឈប់ដើម្បីបន្តសកម្មភាពអីមួយគឺប្រើពាក្យ stop to ណាបងប្អូនអូខេទី2I stopped to take some pictures on the way I stopped to take some pictures on the way ប្រែថាខ្ញុំបានឈប់ណាបានឈប់ដើម្បីថតរូបភាពមួយចំនួននៅលើផ្លូវគេសកម្មភាពរបស់វា stop plus to stop plus to មានន័យថាឈប់ឲ្យដើម្បីថតរូបអញ្ចឹង take picture ឬក៏ take photo ប្រែថាថតរូបណាបងប្អូនអញ្ចឹង I stopped to take some pictures on the way មានន័យថាគាត់ឈប់ដើម្បីចុះថតរូបអូខេឥឡូវខ្ញុំសរុបឡើងវិញចំណុចដែលខ្ញុំបរៀនបងប្អូនមាន2ចំណុចទី1គឺ stop plus gerund ទី2 stop plus to infinitive កាលណាបងប្អូនប្រើ stop plus gerund មានន័យថាសកម្មភាពរបស់វាឈប់ឬក៏បោះបង់ជប់ធ្វើអ្វីមួយគឺសកម្មភាពរបស់វាលែងកើតឡើងជាថ្មីអានឹង stop plus gerund ទី2 stop plus to infinitive មានន័យថាបងប្អូនឈប់ដើម្បីបន្តធ្វើសកម្មភាពអ្វីមួយគឺ stop plus to infinitive ហើយអូខេអរគុណបាទសូមគ្រប់ជម្រាបលាហើយកុំភ្លេចមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់ដើម្បីទទួលបានមេរៀនថ្មីៗអរគុណបាយបាយ